ូបារមីអាគមអមអាមជាច្រើនរូបត្រូវបានក្រសួងធម្មការនិងសាសនាចុះធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពជាបន្ទាន់បន្ទាប់ពីរកឃើញថាគ្រូទាំងអស់នោះបង្កអនាធិបតេយ្យដែលធ្វើឲ្យប៉ះពាល់ដល់សាសនាប្រពៃណីវប្បធម៌ខ្មែរនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមថែមទៀតផងតបពីក្រសួងធម្មការនិងសាសនាចុះធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពគ្រូបារមីគ្រូអាគមអមអាមជាច្រើនរូបរួចមកមហាជនសួរថាតើមានគ្រូរូបណាឬទេដែលមិនទាន់ធ្វើកិច្ចសន្យាការខកខានបញ្ឈប់សកម្មភាពគ្រូបារមីគ្រូអាគមអមអាមនេះបន្ទាប់ពីក្រសួងធម្មការនិងសាសនារកឃើញថាគ្រូទាំងអស់នេះបានធ្វើឲ្យប៉ះពាល់ដល់សាសនាប្រពៃណីវប្បធម៌ខ្មែរនិងសន្តិសុខស្ដាប់ធ្នាប់សង្គមថែមទៀតផងមហាជនរងចាំមើលថាតើមានគ្រូអាគមអមអាមរូបណាទៀតទេដែលហេតុបង្កអនាធិបតេយ្យជាបន្តទៀតក្រសួងក៏ស្នើសុំឲ្យមហាជនដែលប្រើប្រាស់បណ្ដាញសង្គមទាំងអស់ឈប់បង្ហោះវីដេអូចាស់ៗកន្លងទៅឬវីដេអូថ្មីៗពាក់ព័ន្ធនឹងគ្រូបារមីគ្រូអាគមអមអាមនេះប្រសិនបើមិនបញ្ឈប់សកម្មភាពការបង្ហោះនោះទៀតទេសមីខ្លួននឹងត្រូវចាត់ការតាមផ្លូវច្បាប់ជាក់ជាមិនខាន។